បាទជម្រាបសួរមិត្តភក្តិបងប្អូនទាំងអស់គ្នាបាទបាទឥឡូវយើងមកជជែកគ្នាពីអត្ថបទមួយបាទអំពីប្រវត្តិសាស្ត្របាទខ្មែរអម្បូរខ្មែរមនបាទតើខ្មែរមននឹងមានប្រវត្តិសាស្ត្រអ្វីខ្លះដែរហើយសូមតាមដានទាំងអស់គ្នាមើលបាទព្រោះយើងកូនចៅយើងឬក៏អ្នកបុគ្គលខ្លះក៏អត់ដឹងថាខ្មែរមននឹងអម្បូរខ្មែរឬក៏ខ្មែរមននឹងមានប្រវត្តិយ៉ាងម៉េចទេបាទបាទអូខេឥឡូវយើងតាមដានជាមួយខ្ញុំទាំងអស់គ្នាជាមួយនឹងអត្ថបទមួយដែលដកស្រង់ចេញពីគេហទំព័របាទមនោវិជ្ជាបាទបាទនេះគឺជាគំនូររបស់លោកមោហោបាទឆ្នាំ1860បាទអំពីអម្បូរខ្មែរមុននឹងបាទសូមតាមដានទាំងអស់គ្នាមកបាទនេះអត្ថបទដែលគាត់បានចុះផ្សាយបាទបាទកាលពីដើមបាទអម្បូរខ្មែរមុននេះគេយល់ថាគ្រាន់តែជាអម្បោភាសាមួយប៉ុណ្ណោះបាទយ៉ាងណាមិញភាសាវិទូបាទមួយភាសាមួយទូភាសាវិទូមួយក្រុមបានមានជាអាចដូចមានជាលោកចេនឡាចេនបាទចេនឡាឡាកេនបាទបានរកឃើញនៅអតិភិបបាទនៃអម្បោខ្មែរមននេះមុនគេបាននៅឆ្នាំ1856បាទប៉ុន្តែកាលនោះគេនិយមអម្បោនេះហៅថាជាមនអណាមឬក៏មនខ្មែរឬក៏អណាមបាទស្មើនឹងអណាមណាបាទក្រោយមកទៀតបាទសិក្សាដោយសិក្សាទៅឃើញថាភាសាអណាមមានលក្ខណៈខុសផ្លាយពីអម្បូខ្មែរមនភាសាមនឬក៏ស្មើនឹងខ្មែរណាទើបភាសាវិទូខ្លះបានដកភាសានេះចេញហើយយកទៅបញ្ចូលក្នុងក្រុមភាសាថៃវិញបាទនេះជាទស្សនៈរបស់លោក Harris Maspero បាទដែលជាដែលលោកបានលើកត្រដាងយ៉ាងច្បាស់លាស់បាទក្នុងអត្ថបទសិលាចារឹកចំណងជើងថា Insula Ponitis បាទ Historiti de la Lange បាទនេះគឺជាភាសាបារាំងណាបាទយើងអានអង់គ្លេសអត់ត្រូវទេបាទនេះបាទអម្បូរខ្មែរមនបាទយើងបកស្រាយជាភាសាខ្មែរអំពីអម្បូរខ្មែរមនបាទបាទចំពោះភាសាវិទូអាឡម៉ង់បាទ PV Switch បាទហើយបាទអម្បូរខ្មែរមនមិនគ្រាន់តែជាភាសាមួយទេតែជាអម្បូរបាទភាសាអម្បូរជាតិសាសបាទផងដែរក្នុងសិភៅរបស់លោកនឹងគឺ The Last Quick Paul Mom ខ្មែរបាទបាទបោះពុំបោះផ្សាយនៅឆ្នាំ1908នៅហាណូយបាទលោកបានបង្ហាញនៅលក្ខណៈរូបរាងកាយទាំងរបស់ជនជាតិទាំងនោះដែលមានដូចតទៅបាទមានមាសតូចល្មមអាចដល់មធ្យមបាទស្បែកសម្បុរនឹងសសណ្ដែកបាយបាទហើយភ្នែកមានសណ្ដានត្រង់ហើយផ្ដេកបាទបើកធំធំច្មោះទូលាយក្បាលប៉ោយបាទអញ្ចឹងក្បាលវារៀងលយណាបាទបាទគូក៏សង្កត់ផងដែរថាចំពោះមីតក្តីរលាក្បាលក្តីបាទលោក PW Switch បាទពុំបានបង្ហាញលេខក្នុងការវាស់វែងឲ្យបានច្បាស់ទេថាលោកបានលោកមានចំណុចខ្លះដូចជារលាក្បាលជាដើមបាទលោកបានបង្ហាញលទ្ធផលដែលមានទំនាស់និងលទ្ធផលផ្ដាល់ដោយអ្នកប្រាជ្ញផ្សេងទៀតបាទក្នុងសិភៅមានចំណងជើងថា Less Population Do Cambodia បាទដោយលោកបណ្ឌិត J.O.V. River បាទ O
GO River បាទបានចុះផ្សាយតារាងនៃលទ្ធផលការវាស់វែងរបស់លោកហើយដែលយើងអាចដកស្រង់មានដូចតទៅបាទខ្មែរមានកម្ពស់មធ្យមបាទ1ម៉ែត្របាទ1.61 ម៉ែត្របាទនិងមានសន្ទុះរលាក្បាលបាទ 84.5 បាទអមនមានកម្ពស់ 1.62 ម៉ែត្របាទនិងសន្ទុះរលាក្បាលហ្នឹងគឺ 85.6 បាទបើយោងតាមបាទលទ្ធផលខាងលើបាទយើងឃើញថាខ្មែរនិងមនមានកម្ពស់មធ្យមគឺដូចគ្នាបាទខុសគ្នាតែ 1% ប៉ុណ្ណោះបាទឯរលាក្បាលវិញឯក្បាលទាំងមូលហ្នឹងក៏ដូចគ្នាខុសគ្នាតែ 1.1 ប៉ុណ្ណោះបាទមិនមែនប៉យដូចលោក WP Smith យល់នោះទេបាទប៉ុន្តែទោះជាយ៉ាងនេះក្តីបាទក៏យើងអាចយល់ថាត្រង់ហ្នឹងគ្រាន់តែជាការភ័ន្តច្រឡំទេបាទព្រោះលោកបានសរសេរសន្និដ្ឋានថាលក្ខណៈទាំងនោះអនុញ្ញាតឲ្យលោកអះអាងថាពួកមនុស្សនោះឋិតនៅឋិតដាច់ពីអំបោបាទម៉ុងកូលបាទផងនិងអំបោអាស៊ីផងបាទអាស៊ីពួកអំបោអាស៊ីហ្នឹងគឺជាប្រទេសមួយមានន័យថាអំបោមួយបាទមិនដឹងនៅណាទេព្រោះអំបោនេះគឺចំណាស់ដែរគឺម៉ុងកូលគឺអំបោចំណាស់ដែរបាទអូខេបាទយើងនឹងអានបន្តទៀតបាទនៅពេលបន្តិចទៀតនេះបាទបាទអឺលោកម៉ាក់ម៉ូរីសបាទម៉ូរីសក្លាសីសបាទបាទតេតៈអភិរក្សអង្គរបានសរសេរក្នុងសៀវភៅLess Monument Du Grand Angkor បាទអង្គរថាបាទ Less ខ្មែរបាទគឺភាសាបារាំងបាទចុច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 បាទនេះដល់នេះបាទជនជាតិខ្មែរបាទបានជាប់បាទពូចបាទអំបោខាងជាសាសបាទនឹងទាំងភាសានិងជនជាតិបាទមកនេះដែរបាទមនមានន័យថាប្រទេសជនជាតិខ្មែរបានជាប់ពូជអំបោជាប់ទាំងពូជអំបោជាប់ទាំងភាសានៃជនជាតិមនបាទប្រទេសភូមាខាងក្រោមបាទនេះគាត់បានថាអញ្ចឹងណាបាទហើយខ្មែរជាជនជាតិដែលឫសគល់ខាងជាតិសាសន៍និងជាភាសាមួយដែលមានជាមួយនឹងជនជាតិមនបាទអញ្ចឹងជនជាតិខ្មែរយើងជាប់អំបោនឹងខ្មែរមនណាបាទបាទសរុបសេចក្តីមកយើងឃើញថាលទ្ធផលនៃការសិក្សាស្រាវជ្រាវរបស់លោក PW Speed នឹងលោក GO Liver បាទ GO Liver លោក Morris បាទ Classic នឹងលោក Philip Delivery នឹងបាទដូចបានរៀបរាប់រួចមកហើយថាផុសតាំងសំខាន់បាទបញ្ជាក់និងគ្រប់គ្រងនៅទស្សនៈរបស់លោកបាទអ្នកប្រាជ្ញទាំងឡាយដែលបានចាត់ទុកថាអំបោខ្មែរមន្តជាអំបោពិសេសមួយបាទបើតាមបាទឯកសារបាទថ្មីដែលបោះពុំផ្សាយនៅសហរដ្ឋអាមេរិកឆ្នាំ1964បាទអំបោខ្មែរមន្តមានគ្នាទាំងអស់ចំនួន76ក្រុមបាទរស់នៅចាប់តាំងពីប្រទេសឥណ្ឌាខាងកើតរហូតដល់សមុទ្រចិនបាទកាត់តាមប្រទេសភូមាប្រទេសថៃប្រទេសលាវបាទប្រទេសវៀតណាមនិងប្រទេសខ្មែរបាទក្នុងចំណោមជនជាតិខ្មែរមនទាំងឡាយមានតែខ្មែរនិងមនទេដែលមានដែលបានកសាងអរិយធម៌ខ្ពស់ជាងគេម្យ៉ាងទៀតដោយហេតុថាជនជាតិ
ទាំងនេះបានរស់នៅបាទត្រង់វាលទំនាបនៃទន្លេធំធំដែលមានជីវជាតិល្អបាទមានដីជីវជាតិល្អដែលម្យ៉ាងទៀតដោយមានការបាទប្រស័យតាក់ទងជាមួយនឹងជនបរទេសផងទៀតផងបាទចំណែកឯជនជាតិខ្មែរមនឯទៀតដែលរស់នៅតាមព្រៃភ្នំស្ទើរតែគ្មានអ្នកដំណើរជាមួយគ្នាបាទផងនោះក៏ឃើញថាគ្មានការរីកចម្រើនលូតលាស់នៅទុនខ្សែគ្រប់វិស័យទាំងអស់ដែលហេតុនេះហើយបាទបានជាអ្នកប្រាជ្ញលោកបានយកឈ្មោះពីនេះគឺខ្មោននិងខ្មែរបាទមកធ្វើជាឈ្មោះសម្រាប់សម្គាល់អម្បូរទាំងមូលគឺអម្បូរខ្មែរមនប៉ុន្តែខ្មែរយើងបាទបានធ្លាប់ផ្លាស់បាទឈ្មោះនេះពីមនខ្មែរទៅជាខ្មែរមនវិញព្រោះយើងយល់ថាខ្មែរជាធាតុសំខាន់ជាងបាទព្រោះជនជាតិមួយមានគ្នាច្រើនជាងនិងមានឋានៈនឹងរត់ប្រកបដោយឯករាជ្យនិងអរិយធម៌ខ្ពង់ខ្ពស់ផងទៀតបាទទៀតផងបាទគូបញ្ជាក់ផងដែរថាការមកកែប្រែបាទមកនេះហើយបាទបានទទួលការយល់ព្រមពីអង្គការ UNESCO បាទក្នុងសម័យប្រជុំបាទពីខែតុលាវិច្ឆិកាឆ្នាំ1970ហើយតទៅយើងសូមលើកយកបាទធាតុសំខាន់សម្រាប់សំខាន់ជាងគេពីនៃអម្បូរខ្មែរអម្បូរខ្មែរមនមកសិក្សាដើម្បីឲ្យបានដឹងថាតើខ្មែរនិងមនជាអ្វីបាទបាទខ្មែរបាទក្នុងការសិក្សាស្រាវជ្រាវអំពីខ្មែរទោះមានសិលាបាទផ្នែកជាតិសាស្ត្រក្តីក្នុងផ្នែកប្រវត្តិសាស្ត្រក្តីក្នុងផ្នែកវប្បធម៌អរិយធម៌ក្តីគេតែងតែឃើញមានបញ្ហាចោទឡើងចំពោះពាក្យថាខ្មែរមនបាទកម្ពុជានេះឯងចំពោះពាក្យទាំង3ខាងលើនេះអ្នកសិក្សាស្រាវជ្រាវបានផ្ដល់យោបល់ច្រើនបែបច្រើនយ៉ាងណាស់រហូតពេលនេះយើងមិនទាន់ហ៊ានសន្និដ្ឋានថាយោបល់អ្នកណាមួយនឹងត្រូវជាងយោបល់ណាមួយទេបាទដើម្បីជាការរិះត្រេះរិះសម្រាប់អ្នកសិក្សាយើងសូមលើកយកទស្សនៈទាំងនោះមកលាតត្រដាងមួយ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 បាទតទៅនេះបាទគឺលាតត្រដាងម្ដងមួយម្ដងមួយទូទៅតទៅនេះបាទទស្សនៈលោក G Codes បាទបាទអ្នកប្រាជ្ញរូបនេះបាទបានយល់ថាខ្មែរប្រហែលជាកើតមកពីស្ថិតការផ្សំគ្នារវាងកម្ពុជាបូកនឹងមេរ៉ាដោយសំអាងលើរឿងព្រេងបាទក្នុងសិលាចារឹកបក្សីចាំក្រុងសតវត្សទី10ដែលបានសន្និដ្ឋានថាស្ដេចខ្មែរមានដើមកំណើតពីអេសៃបាទកម្ពុជាស្វរយៈបាទកម្ពុជាស្វរយៈនេះបាទស្វរនេះបាទឈ្មោះនេះបាទនឹងអ្នកនេះនឹងនាងទេពអមរាបាទមកពាក្យថាមេរាមេរាណាបាទដែលព្រះបាទអេសូបានប្រទានឲ្យជាមហេសីបាទទស្សនៈបែបនេះឲ្យលោកជីកូដេសបាទបានលើកត្រដាងក្នុងស្នាដៃលោកឈ្មោះថា historyAntian ba Antian des istes ba haido ba គឺភាសាបារាំងណាបាទ
បោះពុំផ្សាយនៅទីក្រុងហាណូយកាលពីឆ្នាំ1944ហើយត្រូវបានបាព្រះភិក្ខុបាវិរ័យបណ្ឌិតតោកប៉ាងខាត់បាយល់ស្របតាមទាំងស្រុងបាទនៅក្នុងទស្សនាវដ្តីបាទវត្តទស្សនាវដ្តីពុទ្ធិកសិក្សាឆ្នាំទី1លេខ5ឆ្នាំ1957បាទព្រះអង្គបានសរសេរជាអត្ថាការសម្ព័ន្ធបាទការសម្ព័ន្ធចរិកម្ពុនិងនាងមេរាជាបុព្វហេតុដែលនាំឲ្យកើតមានជាសូរិយវង្សបាទសូរិយវង្សឬក៏អតិចវង្សបាទឡើងខាងនៅខាងចេឡាចេឡាមកចេលាបាទហើយបើយើងបាទអានរបៀបពាក្យកម្ពុមេរានេះបន្តិចម្ដងបន្តិចម្ដងយើងនឹងមកយើងនឹងបានទៅជាពាក្យខ្មែរដូចបាទនេះកម្ពុបូកនឹងមេរាកម្ពុមេរាបាទបន្តមកកម្ពុពាក្យបូកនឹងមេរាតបតមកខ្លាយទៅជាកម្មកម្មមិនកមកជឹងមកទេណាកម្មកម្មផលតែនេះគឺកម្មកសញ្ញាផលនឹងមកបូកនឹងមេរៈបាទកម្មមេរៈតមកខ្មែរយើងយកអសមកហ្នឹងដើមមុខហើយអសមមកខ្លាចជាជើងកជើងមកណាកជើងមកខ្មោខ្មែរខ្មែរខ្មែរតមកបានជាខ្មែរហ្នឹងបាទដំណើរនេះមានន័យថាបាទអសមរមបាទតំណងទៅជាពាក្យខ្មែរណាស់បាទអ្នកបាលីបានធ្វើការធ្វើពាក្យថាបាទខ្មែរទៅជាសិលាទៅជាបាលីបាទខេមរៈបាទប្រែថាអ្នកមានសេចក្តីខ្សែខ្សាមបាទបាទពាក្យកម្ពុជាបាទកើតចេញពីពាក្យបាទសិរិសកម្ពុបងនឹងសយៈភៈវុភៈបាទនេះដែរព្រោះកាលដែលសិរីកម្ពុអិស័យកម្ពុបាទមានបាននាងអមរៈហ្នឹងឬក៏អមរានោះក៏បានកើតជាវងមួយខាងចេឡាចេលាណាបាទហៅថាសូរយៈវៈសូរយៈវងឬអតិចៈរវងបាទហ្នឹងវងស្រីកម្ពុជាបាទកម្ពុណាវងស្រីកម្ពុតាមប្រវត្តិថាការសម្ព័ន្ធបាទការចងសម្ព័ន្ធរវាងកម្ពុមេរានឹងនេះឯងបានមានបុត្រ2អង្គបាទព្រះនាមកម្ពុឬក៏បុត្រកម្ពុនឹងដែលមានស្រកវស្សបាទវរម័នស្រកវរម័ននឹងហើយនឹងស្រេសវរម័នបាទសារាជបាទសន្ធិវងបាទសន្ធិវងខាងចេនលាបាទជាប់ជារៀងរហូតមកបាទដើមឡើយបាទគេមិនសូវឃើញពាក្យប្រើពាក្យកម្ពុជាទេតែការព្រះបាទជ័យវរម័នទី2បានសារាជមានអំណាចខ្លាំងពូកែបានរូបរមបាទចេនលាលើឲ្យជាឯកភាពហើយទើបឃើញមានសិលាចារឹកបានប្រើពាក្យថាកម្ពុជាទេបាទឬក៏កម្ពុជា
ទេសហ្នឹងបាទនៃប្រទេសនៃបតកម្ពុជាមកចំពោះយោបល់ដែលប្រើពាក្យថាខ្មែរកើតមកពីការផ្សំបាទកម្ពុជាបូណូមេរ៉ាបាទលោកឆត្រាប្រេតរ៉ឌីបាទនិងលោកព្រីហ្វារីបាទព្រីហ្វារីសិសបាទបាទស៊ីរីសិសបាទបានសរសេរសមហេតុផលថាបានសរសេរបាទបានថាមិនសមហេតុផលទេព្រោះមិនស្របតាមក្បួនច្បាប់នេះរុតិបាទវិជាបាទនេះលោកទស្សនៈរបស់លោកឈឹមក្រសែមបាទបាទលោកឈឹមក្រសែមបានមានទស្សនៈថានៅក្នុងជំពូកទី1ស្ដីពីដើមកំណត់ជនជាតិខ្មែរយើងមានឱកាសបាទច្រើនបាទលើកយកទស្សនៈមកលៀបត្រដាងម្ដងរួចមកហើយបាទនៅពេលនោះយើងក៏កាន់តែស្រង់យកអន្លើខ្លះដើម្បីបង្ហាញនឹងឡើងវិញសម្រាប់បន្លឺផ្លូវនៅការសិក្សារបស់យើងប៉ុណ្ណោះបាទលោកឈឹមក្រលឹះបានសរសេរជាអាចថាខ្មែរយើងដើម្បីឡើងមុខបាទឡើងមុនដែលផ្សាយខ្មែរយើងដើមឡើយបាទមុនដែលផ្សាយមកក្នុងកម្ពុជារដ្ឋអាស្រ័យនេះក្នុងកុមេរុបាទរដ្ឋនោះជាប្រទេសរបស់ខ្មែរហើយបុរាណកាលមកបាទឈ្មោះថាខ្មែរត្រឹមត្រូវបាទតាមសូរស័ព្ទដើមជាកុមេរុបាទដូច្នេះតាមសំឡេងបាទធម្មតាកុមេរុនឹងតំណងជាឈ្មោះបាទភ្នំព្រះសុមេរុព្រមព្រះសុមេរុនឹងបាទគេហៅនៅត្រឹមតែសុមេរុលុះយូរមកបាទឈ្មោះនេះបានคล้ายទៅទៀតប្រកាសជាសិលាចារឹករបស់ខ្មែរថាខ្មែរក៏ជាមកស្អែខ្មែរបាទទៅជាសំឡេងផ្សំតាមក្រោយបាទសម័យសិលាចារឹកបានប្រែមកថាខ្មែរបាទដូច្នេះបើតាមបាទលោកឈឹមក្រសែមបាទពាក្យខ្មែរបានคล้ายមកពាក្យថាកុមេរុដែលជាឈ្មោះសម្គាល់ជនជាតិខ្មែរនិងប្រទេសរបស់ខ្លួនដែលកាលដែលរស់នៅក្នុងប្រទេសអន្តម្លេះបាទអន្តានេះម្លេះលោកឆត្រាប្រេឌីប្រេឌីបាទក្នុងអត្ថបទខ្មែរមកវៀតណាមផ្សាយនៅវិទ្យុជាតិនៅកាលពីខែកុម្ភៈឆ្នាំ1973បានគាំទ្របាទទស្សនៈនេះយ៉ាងសកម្មបាទសុមេរុខ្លាចជាខ្មែរបាទក្រោយមកទៀតបានខ្លាចជាខ្មែរបាទបាទឥឡូវទស្សនៈមួយទៀតហើយបាទបាទទស្សនៈរបស់លោករស់សារ៉េតបាទក្នុងអត្ថបទបាទសូមធ្វើវិសោធនកម្មបាទផ្ញើទៅជូនសភាធម្មនុញ្ញដែលហើយដែលបានចុះផ្សាយនៅថ្ងៃទី20ថ្ងៃទី16ខែធ្នូឆ្នាំ1971បាទលោករស់សារ៉េតបាទជាសមាជិកនៃអង្គការជាន់ខ្ពស់បានសរសេរជាអាចថាបាទតាមការសិក្សាស្រាវជ្រាវដែលខ្ញុំបានធ្លាប់បានពិចារណាចាំចេះចាំមកយើងថាប្រទេសខ្មែរដែលកាលពីចំនួនដើមហៅថាក្រុងខមបាទនោះឯងគឺជាទូផែនដីទូដែនដីឬក៏ឧបទ្វីបសវណ្ណបាទសវណ្ណភូមិដែលមានភាសាបារាំងថា Lacerosones ដល់បាទអាចដែលយើងយកនៃខាងលើនេះមកពលគឺគ្រាន់តែចង់បង្ហាញឲ្យឃើញថាសុវណ្ណភូមិគឺជានគរខមឬក៏
ក្រងខមដែលមានន័យដូចជាមាសដូចគ្នាបាទពាក្យថាខមនេះមកពីខ្លាយមកពាក្យថាកមបាទដែលប្រែថាមាសបាទអាយស្ដាច់ដែលសៅរាជជាបឋមវង្សនៃនគរខមនោះព្រះនាមថាកុមេរាជបាទដែលប្រែថាមាសដែរហើយដែលត្រូវនឹងភាសាសៀមថាព្រះថងបាទរួចខ្លាយយាបាទរួចខ្លាយយាទៅជាព្រះថោងបាទដោយដែលយើងបានធ្លាប់សិក្សារួចមកថារត់តាមាត់ហ្នឹងណារត់តាមាត់មកហើយបាទអញ្ចឹងថងថងបាទយូរៗខ្លាយជាថោងបាទបាទហេតុអ្វីបានជាជនជាតិខមនឹងខ្លាយទៅជាឈ្មោះថាខ្មែរទៅវិញបាទត្រង់នេះបាទប្រហែលជាមកពីជនជាតិខមនៅពេលជុំបាទនេះជុំចកាលបាទតមកបាទទៀតបាទចង់រក្សាបាទតម្លៃមហិទ្ធិឫទ្ធិរបស់ខ្លួនដែលធ្លាប់ល្បីល្បាញពូកែខ្លាំងបាទខ្លាំងពូកែកាលពីចំនួនកមេរុរាជបាទជាក្សត្របឋមវង្សគ្រប់គ្រងខមនោះបានកែប្រែឈ្មោះពីខកមនឹងមកឬក៏ខមនឹងមកជាកមេរុបាទឬក៏ខមេរុហើយដែលជាយូយាមកបាទទៅជាខ្មែររួចទីបំផុតបាទក៏ប្រែคล้ายមកជាខ្មែរដូចសប្តាហ៍ថ្ងៃនេះបាទបាទចុះចំពោះពាក្យថាកម្ពុជាវិញបាទយ៉ាងមិនដែរបាទបើតាមការពិចារណានៅសន្តិកម្មបាទ2បាទខាងលើរួចនេះរួចហើយបាទយើងប្រហែលជាអាចយល់បាទហើយបានដល់ងាយអំពីនៃឈ្មោះកម្ពុជានេះបាទនៅក្នុងពាក្យថាកម្ពុជាបាទយើងឃើញមានពាក្យថាកមបាទដែលប្រែថាមាសនិងពាក្យថាពុជាបាទពុជានឹងដែលប្រែមកថាជាផ្សំគ្នាទៅជាកម្ពុជាបាទអញ្ចឹងកមឬខមឬក៏ខ្មែរបាទដដែលនឹងសរុបមកគឺអាចសង្ខេបទស្សនៈរបស់លោករស់សារ៉េននឹងក្នុងតារាងខាងក្រោមបាទគឺកមខមបាទហើយកមខមនឹងគឺខ្លាយទៅជាកម្ពុមេរុបាទកម្ពុមេរុនឹងខ្មែរមកបានខ្លាយជាខ្មែរបាទកម្មកម្ពុបាទបូកនឹងកមបូកនឹងពុជាបាទអញ្ចឹងកមពុជាបាទគឺពុឬក៏កមពុជាបាទអញ្ចឹងកម្ពុជាមកប្រើពាក្យហ្នឹងបាទបាទគឺខ្លាយមកពីហ្នឹងបាទបាទទស្សនៈរបស់លោកពៅឈិនបាទលោកពៅឈិនជាប្រិទ្ធបរិះនៃក្រមសាលាសន្សំសុខបាទក្រមសាលាសន្សំសុខសង្កាត់លេខ5ក្រុងភ្នំពេញបានសរសេរក្នុងសៀវភៅអរិយធម៌ខ្មែរមនបោះពុម្ពផ្សាយចុងឆ្នាំ1971ដែលថាខ្មែរពាក្យខ្មែរបាទជាវចនានុក្រមសង្ឃរាជជួនណាតបាទព្រះអង្គទ្រង់បានប្រាថ្នាក្នុងអក្សរសិលាចារឹកពីបុរាណឃើញមានសរសេរខ្មែរបាទយ៉ាងនេះខ្លះដែរប៉ុន្តែក្នុងព្រះអង្គបាទទ្រង់យល់ថាពាក្យនេះបាទតំណងមកពីមេកៈធៈភាសាថាខេមរៈបាទដែលប្រែថាមនុស្សមានសេចក្តីខ្សែមបាទឯខ្សែម3ខ្សែមមនុស្សមានសេចក្តីខ្សែមដោយសម្រាប់លើរូបបាទ
អតិថិអឺអអតិអតិតអតិតបាទអតិតថេតថាបាទអខមម៉ាំងបាទខមម៉ាំងណាខេមម៉ាំងយស័កបាទបន្ទាប់មកបានជាអតិអតិតបាទខេមខេមរោនឹងបាទមួយអពាក្យមួយបាទពាក្យថាខេមរៈមកពីអខេមមរៈបូកនឹងរៈបាទប្រែថាខ្សែមល្អការរក្សានៅប្រយោជន៍ដែលបានហើយបាទអញ្ចឹងពាក្យខ្មែរខ្មែរនេះគឺมันធម្មតាណាបាទទស្សនៈមួយមួយគឺមានតាមណាររៀងរៀងខ្លួនបាទបាទដូច្នេះត្រង់ពាក្យថាខ្មែរដែលប្រដាក់សម្ដេចព្រះសង្ឃរាជបាទព្រះអង្គទ្រង់យល់ថាទំនងមកពីប្រើពាក្យមគ្គមគ្គធៈបាទភាសាឬក៏ខេមរៈនោះបាទហើយបើតាមការពិចារណារបស់ខ្ញុំខ្ញុំយល់ថាពិតជាមកពីពាក្យថាខេមរៈនោះមែនពីព្រោះការខ្ញុំនៅការខ្ញុំនៅវត្តបាទពីក្មេងនោះខ្ញុំធ្លាប់បានឃើញបាទនៅក្នុងសាស្ត្រាបាទស្លឹករឹតកាលពីដែលចាស់ពីបុរាណកាលបានចារបាទអសតម្រូតគ្នាបាទរបៀបនេះច្រើននេះច្រើនណាស់បាទគឺយកជនជំនះដើមជាងបាទទៅត្រួតលើជនជំនះប្រកបដូចជាថ្មាថ្មាថ្មាហ្នឹងមកពាក្យថាតាមបាទតជាមកថាថ្មាហ្នឹងតាមឬក៏ថែទាំថែទាំថែថែថែទ្រាំមិនទេបាទគឺថែមទាំងថ្មាហ្នឹងគឺមកវាថែមផើមថ្មមផជាមកថ្មមបាទអញ្ចឹងលៈបាទគឺពាក្យហ្នឹងម្យ៉ាងដែរណាបើគឺយកជាងខាងចុងគឺយកមកតម្រូតជើងបាទបាទអាស្រ័យដូចបានជម្រាបជូនបាទចង្អុលបង្ហាញខាងលើនេះបាទលោកបើឈិនជឿថាខេមរៈហ្នឹងបានខ្លាចមកជាខ្មែរហើយបន្ទាប់មកខ្លាចជាខ្មែរបាទស្រាអែការមកពីការនិយាយរបស់ខ្មែរក្នុងការអានស្រាអែបាទស្រាអែហ្នឹងបាលីសំស្ក្រឹតបាទចំពោះពាក្យខមបាទលោកបើឈិនបានសរសេរថាមួយទៀតថាពាក្យខមនេះទៀតបាទបើការវាខ្លាយមកពីពាក្យថាដើមថាខែមខមមកខមមកខែបោកនឹងអាក់ហ្នឹងអសអបាទហើយដែលប្រែជាអត់បាទអត់ធន់បាទឬក៏គូអត់ធន់គូបាទឬក៏ថាផែនដីនោះវិញក៏មានក៏បានដែរដោយហេតុថាខ្មែរយើងនេះជាអ្នកទទួលអរិយធម៌បាទព្រះពុទ្ធសាសនាដែលមានអហិង្សាធម៌បាទគឺត្រូវមានចិត្តបាទគំនិតអត់ធ្មត់មិនបៀតបៀនមនុស្សសត្វទូទៅជាប្រធានបាទបាទចំពោះពាក្យកម្ពុជាបាទលោកបើឈិនបានសរសេរថាព្រះថោងនោះបាទបានផ្លាស់នាមប្រទេសពីនគរគោកធ្លកនោះមកក្រុងកម្ពុជាថាបដីបាទថាបានជាឲ្យឈ្មោះថាក្រុងកម្ពុជាថាបដីនោះវិញនោះពីព្រោះចង់ប្រើជំនួសពាក្យសុវណ្ណភូមិប្រែថាកន្លែងមានមាសដោយពាក្យទាំងពីរនេះមានន័យថាកន្លែងកើតមាសបាទដូចគ្នាថាចាស់ហេតុអីបានជាចាំយកពាក្យថាកម្ពុជាមកប្រើជំនួសពាក្យសុវណ្ណភូមិបាទពាក្យទាំងពីរនេះបាទមានន័យដូចគ្នានឹងបាទត្រង់នេះ
ថាមកពីពួកម៉ននឹងដែលគេបាទដែលគេបានរស់នៅតាមមាត់ទន្លេមេណាមរហូតដល់ភាគខាងត្បូងដល់ខាងត្បូងប្រទេសភូមានឹងក្នុងជ្រោយសុវណ្ណភូមិជាមួយនឹងគ្នាដែរគេបានតាំងរដ្ឋអំណាចមួយដែរបាទអញ្ចឹងហេតុដែលពាក្យនឹងដោយសារនៅរដ្ឋអំណាចមួយនឹងគឺមានពួកម៉នឹងគឺមានអំណាចដែរគេក៏តាំងតាំងឈ្មោះឬក៏គេមានរដ្ឋអំណាចមួយដែរបាទបាទទស្សនៈរបស់លោកមីហាំងបាទមីហាំណាបាទលោកមីហាំងមន្ត្រីចូលនិវត្តន៍ម្នាក់បានសរសេរក្នុងអត្ថបទពងសាវតាខមបាទវាយអង្គុយលើលេខបាទលើលេខបាទថានៅប្រទេសអន្តនីមានរដ្ឋមួយដែលមិនហៅថាខមរបត់បាទឬក៏កម្មកម្មកម្មចុចបាទឬក៏កម្មបិទឬក៏ខមចុចបាទកម្ពុជាបាទនឹងកម្ពុជាខមខមខមពុជាហ្នឹងបាទបលៃដូច្នេះយើងអាចសន្និដ្ឋានយល់ថាដោយហេតុតែមានអ្នកស្រុកបាទអ្នកស្រុករត់បាទខមពុឬក៏កម្ពុជាហ្នឹងមកបាទតាំងទីលំនៅប្រទេសគោកធ្លោកបាទច្រើនហើយអ្នកទាំងនោះសតសង្ឃតែជាអ្នកដំរេបាទដំរេវិជាបាទដំរេវិជាអ្នកមានដំរេវិជាណាឆាឆាជាអ្នកស្រុកដើមនៃនគរគោកធ្លោកក៏ប្រែឈ្មោះនគរគោកធ្លោកឲ្យទៅជាកម្ពុជាតមកបាទឯត្រង់ពាក្យហៅទៅពលរដ្ឋវិញគេហៅថាខមបាទទៅដូចជាពំសំតាមពាក្យសម្ដីខ្មែរដូច្នេះគេហៅថាខមទៅវិញដោយហេតុតែជនជាតិខមស្និទ្ធស្នាលជាមួយនឹងអ្នកគោកធ្លោកទៅឈ្មោះខមរៈហ្នឹងឬក៏ភ្លើផ្លាក់ភ្លើផ្លាក់ដែលคล้ายទៅជាពាក្យថាខេមរៈដែលតែដោយពាក្យនេះបាទវែងពិបាកនិយាយបាទទៅខមម៉ែខមម៉ែបាទដែលក្រោយមកខ្លាយទៅជាខ្មែរនឹងបាទខមម៉ែខមម៉ែបាទទស្សនៈរបស់លោកហឹងខាត់បាទលោកហឹងខាត់គឺជានាយទាហានម្នាក់ក្នុងនៃកងទ័ពខ្មែរបាទក្នុងអត្តបទវាយអង្គបាទលីលេខវាយអង្គលីលេខណាបាទខ្លាយនឹងគឺអង្គលីលេខនឹងគឺវាយដៃមិនដឹងទេខ្ញុំមិនដឹងដែរបាទអង្គលីលេខបាទខមអធិប្បាយបាទលោកបានបញ្យល់ថាពួកនេះដែលជាម្ចាស់ដើមនៃប្រទេសអិនទ្រាបាទត្រូវខ្ចាត់ព្រាត់ខ្ចាត់ព្រាត់មកសវណ្ណភូមិដោយចម្បាំងចាញ់ពួកគ្រុឌបាទឆ្លៀនពៀនបាទពួកអាសរៈហ្នឹងបាទពួកនេះបាទមកដល់គេឃើញផែនដីបាទសវណ្ណភូមិមានម្ចាស់ដើមបាទហើយគឺពួកខ្មែរពួកខែឬក៏ពួកម៉ហ្នឹងប៉ុន្តែលោកអ្នកប្រាជ្ញបាទភាគច្រើនបានអង្គស្រុកគ្នាថាទីឋាននេះត្រូវអ្នកប្រចាំប្រទេសនឹងធ្វើអន្តរយសមនីយកម្មមានន័យថាធ្វើនគរមនីយកម្មខាងនឹងធ្វើការរៀបចំបាទការរៀបចំដូចថាការលាយចូលគ្នារវាងបរទេសហើយនឹងជនជាតិដើមទាំងណាបាទបាទតាល់តែคล้ายទៅជាប្រទេសបាទអន្តរទី2តាំងពីច្រើនរយឆ្នាំបាទមុនសម័យពុទ្ធកាលម្ល៉េះបាទពួកបាទពួកមនឬក៏មរិយ
បាទជាអ្នកគោរពបាទព្រះអាទិត្យឯងអឯងពួកខែបាទដែលខ្មែរយើងនេះបាទព្រះគោរពព្រះអាទិត្យណាព្រះអាទិត្យពួកខែពួកអីចឹងបាទគេបាទជាអ្នកបាទគោរពបាទព្រះច័ន្ទចំចំបាំងបាទមានការវិលឡើងរវាងពួកអ្នកនិងពួកខ្មែរមនហើយទោះបីជ័យនេះបាទជ័យជំនះនេះបានទៅដល់ពួកអ្នកក៏ដោយក៏មួយភាកធំត្រូវខ្លាយជាខែបាទហើយមួយភាកបាទទៀតបានខ្លាយជាមនបាទខែរបស់ខ្មែរបាទតាំងពីកាលនោះមកបាទអ្នកនាមអ្នកនាមអ្នកនោះក៏កាន់តែបាត់ទៅបាត់ទៅនាមឈ្មោះនោះបាទគេពុំដឹងប្រកាសថាជនជាតិខ្មែរនឹងរួមនឹងមននឹងហៅថាខំពីកាលណាមកទេបាទអ្នកខ្លះហៅខំទៅជាក្រមបាទខ្លំក្រមខ្លំខំម៉ងបាទចាមសៀមលាវឬក៏លវលវីនឹងក៏មកក៏មានបាទគេថាខំនេះច្រើនមានពណ៌សម្បល់ខ្មៅបាទក្នុងសិភៅសន្តានមុនីចែងថាខំឬខ្មែរនឹងជាជនជាតិតែមួយបាទរីឯខ្មែរខេមរៈនិងកម្ពុជានោះគឺមានន័យដូចគ្នាបាទឥឡូវយើងមកមើលទស្សនៈបុគ្គលម្នាក់ទៀតហើយបាទសុទ្ធតែអ្នកអរិយធម៌អ្នកបុរាណវិទូណាបាទសុទ្ធតែអ្នកចេះដឹងខាងអសសាសហ្នឹងបាទបាទលោកឆត្រាប្រេតរឌីបាទជាអ្នកស្រាវជ្រាវម្នាក់បាទនៅបរទេសបាទក្នុងអត្ថបទមួយមានចំណងជើងថាខ្មែរមកពីណាចុះផ្សាយលើវិទ្យុជាតិកាលពីខែកុម្ភៈឆ្នាំ1973បាទលោកបានសម្រាប់បានបញ្ចេញយោបល់របស់ខ្លួនថាកាលពីសម័យបុរាណប្រទេសខ្មែរផ្អែកលើបាទផ្អែកលើហៅថាជន់លើបាទឯងផ្នែកខាងក្រោមបាទឬក៏ហៅថាក្រោមពូចបាទពូចក្រោមក្រោមពូចហ្នឹងណាបាទអពាកនេះខ្លាញ់មកទៀតមកពាកថាក្រោមពូចបាទរួចកម្មខំពូចបាទរួចបានខ្លាចជាកម្ពុជាឬក៏ខំនឹងបាទបាទទស្សនៈរបស់លោកកេងវណ្ណសៈបាទក្នុងសម័យប្រជុំបាទពេញអង្គនៃក្រមប្រឹក្សារាជាចក្ររាជាណាចក្រអនសោប្រតិភាណាបាទឥឡូវគេហៅថាប្រតិភាបាទភាសានេះគឺទិសែយូរហីគឺអញ្ចឹងអសរពីមុនគឺទិសែអញ្ចឹងតែអសរឡើយក៏គេផ្កាយប្រែបាទឥឡូវគេសេអស្អីឡរសអូឡូវើបាទអញ្ចឹងឥឡូវយើងសិក្សាស្រាក់ពេញតួឥឡូវបច្ចុប្បន្នណាបាទបាទស្ដីពីការបង្កើតបាទវិទ្យាស្ថានខ្មែរមនកាលពីថ្ងៃទី6បាទខែកុម្ភៈឆ្នាំ1970បាទលោកកេងវណ្ណសាបានថ្លែងបំភ្លឺបាទអង្គប្រជុំចម្រុះចំពោះពាក្យថាខ្មែរនៅកម្ពុជាមានសេចក្តីដូចតទៅបាទបាទពាក្យខ្មែរមកពីពាក្យថាកបកនឹងមេបាទបាទចំណែកឯចំណែកដូចនេះហើយព្រោះខ្មែរយើងជាអ្នកនិយមទុកស្រីជាធំបាទក្នុងគ្រួសារក្នុងសង្គមហើយមានសេចក្តីថាខ្មែរយើងនិយមមេបាទនិយមមេមេនិយមណាបាទអឺបុព្វបាទបាទក៏មាននីតិមានន័យថាពាក្យថាណាមួយដែលមានលក្ខណៈកាន់តែខ្លាំងឡើងបាទអឺដូច្នេះដូចជាមេបោកនឹងកបោកនឹងមេមានន័យថាអឺអ្នករមងាមេខ្លាំងណាបាទមេខ្លាំង
ជាងអ្នកឯងទៀតបាទដែលគោរពល្មមល្មមគឺគោរពឪពុកបាទគោរពឪពុកវិញបាទបាទហ្នឹងគឺមេកបោកនំកបោកនំមេហ្នឹងមកកមេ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 ហ្នឹងយកជើងមកតម្រូតនឹងកទៅបានជាខ្មែរបន្ទាប់មកខ្មែរហ្នឹងបានជាខ្លាយទៅជាខ្មែរខ្មែរយើងចឹងទៅបាទបាទពាក្យកម្ពុជាបាទកម្ពុជាខ្លាយមកពីថាកបោកនឹងពូពូជាពូជាពូជអ្នកជាណាពូជអ្នកជាឡើយហ្នឹងហើយដែលគេហៅខ្មែរយើងថាពូជពូជាបាទព្រោះយើងពុំដែលធ្វើខ្ញុំកញ្ចាស់ឯងឡើយបាទឯងទៀតឡើយបាទហើយដើម្បីឲ្យឃើញបាទនៃកាន់តែខ្លាំងគេដាក់បបបាត់បាទកនៅពីមុខបាទគឺជាកបាទកពូជាកពូជាបាទកពូជាបាទដែលបាលីភាសាបាលីនិយមសរសេរថាកម្ពុជាដូច្នេះវិញបាទអញ្ចឹងគឺទម្រួតបាទសរុបសេចក្តីមកយើងឃើញថាទស្សនៈចំពោះពាក្យថាខ្មែរមនបាទខ្មែរខំឬក៏កម្ពុជានេះមានច្រើនមែនតែមិនទាន់បាទចុះសម្រុងគ្នាឡើយភាគច្រើនមានលិខិតបាទភាគច្រើនបានខិតខំយល់ពាក្យទាំងនេះឲ្យនិយមភ្ជាប់ទៅនឹងឫសគល់បាទអន្ទ្រាណាបាទមានតែពាក្យលោកកេនវណ្ណសមនៈទេដែលមានឫសគល់បាទខ្មែរមនមកធ្វើជាមូលដ្ឋានក្នុងការបញ្យល់នេះបាទគូសំកត់សង្កល់ថាពាក្យបាទខ្មែរនេះបាទច្បាស់ជាបានបាទคล้ายមកពាក្យថាខ្មែរសម័យអង្គរណាបាទហើយមកទៀតបានខ្លាចជាខ្មែរទៀតបាទសម័យមុនក៏គូក៏សម្គាល់ផងម្យ៉ាងទៀតថាខ្មែរយើងបាននិយមហៅខ្លួនឯងថាខ្មែរឯប្រទេសយើងឯប្រទេសយើងហៅអ្នកស្រុកខ្មែរបាទបាទពាក្យនេះពាក្យថាកម្ពុជាបានខ្លាចអំពីពាក្យថាកម្ពុជាដែលបានប្រើពាក្យក្នុងវិល័យថាព្រះគោលបាទឬក៏កម្ពុជាទេសនឹងឬក៏បន្ទាយឆ្មានឹងបាទបន្ទាយឆ្មាគឺកម្ពុជាទេសបាទបញ្យល់ថាស្ដេចបាទកម្ពុជានឹងមានដើមកំណើតពីមកពីឥសីកម្ពុបោកនឹងនាងអមរាណាអំបរៈណាបាទអំបអំបរៈមេរាណាបាទបាទដូច្នេះយើងឃើញថាពាក្យកម្ពុជាមានជាប់ទាក់ទងទៅនឹងស្ដេចឬក៏រាជវង្សនេះឯងបាទតើពាក្យកម្ពុជានេះត្រូវនឹងពាក្យថាចិនលាចិនថាឬក៏ចិនឡាឬទេបាទបាទតមកទៀតបាទសម្រាប់សម្គាល់បាទប្រទេសខ្មែរនៅសម័យក្រោយអង្គរគឺសម័យដែលស្ដេចខ្មែរមានឋានៈមានឋានៈនឹងឋានៈបរមងារបរមនាមណាថាក្រុងកម្ពុជាធិបតីបាទបាទគូក៏សម្គាល់ផងដែរថាបន្ថែមទៀតថាខ្មែរបាទពាក្យខ្មែរនេះបាទត្រូវបានជនជាតិបរទេសបាទស្គាល់យូរយារណាស់មកហើយបាទចិនហៅយើងថាគឺម៉ាអារ៉ាប់បាទចិនហៅយើងថាម៉ៅបាទអារ៉ាប់ហៅយើងថាកោប៉ាបាទចាមហៅយើងថាខ្វីគីបាទយូនហៅថាយូនហៅយើងថាកៅមែនបាទឬក៏កៅមែនសៀមឬក៏លាវ
ហៅថា com បាទចំពោះពាក្យថា com នេះបាទលោកបញ្ញានុមានបាទរិទ្ធធនណាអ្នកប្រាជ្ញថៃបាទខាងអសរសាស្ត្របានសរសេរក្នុងសិភៅដែលប្លាប់ប្លាប់ប្លាបាទនេះក្រោមបាទបន្ទាប់មកបាទតាមន័យខាងលើបាទខ្មៅ com នឹងទំនងកាត់មកពាក្យថា com ម៉ែបាទឬក៏ mon បូកនឹង mon mon con នឹងខនឹងខ្មែរបាទបូកនឹងមកគឺមកអតេដាំងបាទអាចពាក្យខ្មាស់ពាក្យខមនឹងគឺបូកបញ្ចូលគ្នាខនឹងគឺមានន័យថាខ្មែរបាទមកនឹងមានន័យថាមកតេដាំងបាទព្រោះខ្មែរយើងមិននិយមបាទនិយមហៅខ្លួនឯងជាខមទេបាទមានតែសៀមលាវហើយពួកគេបានកោតស្ញប់ស្ញែងចំពោះពួកខមនេះណាស់ព្រោះខមបាទជាអ្នកមានអរិយធម៌ខ្ពង់ខ្ពស់ដែលមានឥទ្ធិពលទៅដល់ពួកសៀមនិងលាវយ៉ាងសម្បើមបាទចំណែកឯទស្សនៈមនវិញបាទបាទក្នុងអម្បោមនខ្មែរបាទខ្មែរមនហ្នឹងមកអមនជាធាតុបាទជាធាតុមួយសំខាន់បន្ទាប់ពីខ្មែរមកបាទយ៉ាងណាមិញក្នុងអតីតកាលមនជាជនជាតិមួយធ្លាប់ធំតការរុងរឿងមានទឹកដីធំទូលាយមានប្រវត្តិសាស្ត្រយូរអង្វែងមកហើយដូនតាខ្មែរបាទបុរាណបាទស្គាល់រសជាតិមនមននេះច្បាស់ណាស់បាទស្គាល់ជនជាតិបាទសំតស្គាល់ជាតិមននេះច្បាស់ណាស់បានជាលោកបាទចងក្រងទំនុកច្រៀងនិងបទភ្លេងជាច្រើនដែលបានដែលមានបាទតាក់តងទៅនឹងជនជាតិនេះដូចជាអត្តបទបាទមនមួយទឹកឬក៏បាត់នាងសំនៀងមនអីចឹងបាទបានតិចទៀតយើងនឹងទៅស្ដាប់បាត់នឹងទាំងអស់គ្នាតើបាត់នឹងបាត់អីគេអញ្ចឹងណាបាទមានស្ដានយ៉ាងម៉េចបាទបាទជនជាតិខ្មែរមនបាទជនជាតិមនហៅខ្លួនឯងថាមនប៉ុន្តែភូមិនេះបែរជាហៅជាតិនេះថាជាតាក់ឡាញ់បាទវិញពាក្យនេះពាក្យមននេះមានសេចក្តីដូចបណ្ដាច់បាទពាក្យហើយពាក្យថាតាក់ឡាញ់នេះនោះមាននៅសេចក្តីដូចទៀតដែរបាទជនជាតិមនបានបញ្ជាក់ថាគេពុំដែលប្រើពាក្យអ្វីក្រៅពីពាក្យមនសម្រាប់សម្គាល់ខ្លួនឯងខ្លួនគេទេហើយបានបញ្ជាក់បាទបញ្ជាក់ទីថាតាមទស្សនៈរបស់អ្នកប្រាជ្ញខ្លះពាក្យមននឹងនេះតំណងคล้ายមកពីពាក្យថាបាលីបាទមនុស្សបាទហើយពាក្យនៃថាប្រជាជាតិដែលមានមហិទ្ធិឫទ្ធិខ្លាំងពូកែបាទនៅក្នុងសិលាចារឹកបុរាណគេឃើញមានប្រើពាក្យថាម៉ាញ់បាទដែលអ្នកសិក្សាស្រាវជ្រាវសន្មតថាមានវិវត្តបានវិវត្តណាបានវិវត្តបន្តិចម្ដងបន្តិចម្ដងបាទម៉ាញ់រមាញ់ម៉នញ៉នបាទបន្ទាប់មកបានម៉នគឺសញ្ញាផាត់លើទៀតគឺសញ្ញាស្ញុកសញ្ញាទៀតណាបាទសពថ្ងៃបាទជួនជាតិម៉នបាទជួនកាលសរសេរម៉ាញ់បាទជួនកាលសរសេរម៉នបាទចំពោះថាតាក់ឡាញ់វិញមកពីទស្សនៈច្រើនបែបយ៉ាងបាទដែលខាត់ខំពង្យល់បាទនៅទីនេះបាទបើយើងសូមលើកយកតែ3មកជម្រាបជូនដូចតទៅនេះបាទអញ្ចឹងមានពាក្យច្រើនដែលគាត់បានខំលើកយកណាពង្យល់ពីម៉នបាទតែឥឡូវយើងយកតែ3ទេដែលយើងចាត់ទុកថា3ហ្នឹងគឺលេចធ្លោជាងគេដែលសមហេតុផលជាងគេអញ្ចឹងណាបាទបាទទស្សនៈរបស់លោកតាក់ឡាញ់បាទคล้ายមកពីតាក់ឡយបាទ
តាក់ឡាញ់តាក់ឡ້ອຍបាទតយឡ້ອຍតយឡ້ອຍបាទតយបាទតយមានន័យថាមិឆាទិដ្ឋជនបាទមិឆាទិដ្ឋជនអាយឡ້ອຍមានន័យថាត្រូវវិនិច្ឆ័យហន្តរាយបាទបាទតយឡ້ອຍបាទតយឡ້ອຍមានន័យថាពួកមិឆាទិដ្ឋជនបាទទាំងឡាយត្រូវវិនិច្ឆ័យបាទអឺទស្សនៈបែបនេះបានមានបាទសំអាងលើរឿងព្រេងដែលនិទានថាក្នុងអតីតកាលបាទមានព្រះមហាក្សត្រមួយអង្គបាទមាននាមថាតេសបាទសោយរាជនៅនគរថាតងបាទបាទកាលនោះបាទមានពួកអមិច្ឆាជននឹងបានមកញុះញង់បាទស្ដេចអង្គនេះឲ្យយល់ខុសជាត្រូវបាទដោយបោះបង់បាទបោះបង់ចោលនៅជំនឿព្រះពុទ្ធសាសនាព្រះពុទ្ធរូបទាំងឡាយត្រូវបញ្ជាឲ្យយកទៅបោះចោលក្នុងទន្លេគ្រានោះមានកូនស្រីសិទ្ធិម្នាក់មានឈ្មោះហៅថាមិទ្ធោបាទមិទ្ធនឹងមិទ្ធតជាងលោបាទនាងជាពុទ្ធសាសនិកបាទយកចិត្តទុកដាក់គោរពបូជាព្រះពុទ្ធរូបបាទព្រះពុទ្ធនឹងខ្លាំងណាស់ហើយដោយមិនបានដឹងពីការបញ្ជារបស់ស្រេចនឹងបាទតមិឡនឹងបាទតមិឡនោះបាទសន្តិក៏បានសង់យកព្រះពុទ្ធបាទសន្តិនឹងព្រះនាងបាទគឺម្នាក់ស្រីនឹងបាទបានស្រង់យករូបព្រះពុទ្ធសម្មាកនឹងខ្លះគេទម្លាក់នៅក្នុងទឹកទន្លេយកទៅតម្កល់ក្នុងផ្ទះរបស់នាងបាទអាស្រ័យដោយហេតុនេះបាទនាងត្រូវបានគេកាត់ទោសប្រហារជីវិតដោយដុតនឹងភ្លើងបាទនឹងយកឲ្យដំរីជន់បាទប៉ុន្តែទោះបីជាពេជ្ឈឃាតបាទខិតខំប្រើគ្រប់មធ្យោបាយយ៉ាងណាក៏ដោយក៏ពុំអាចសម្លាប់នាងបានបាទដោយងឿងឆ្ងល់ខ្លាំងបាទស្ដេចក៏សួរទៅនាងថាតើនាងចេះមន្តវិជ្ជាបាទគៀថាអ្វីដែរបានជានាងនឹងសម្លាប់ធ្វើម៉េចក៏មិនមុតដំរីជន់ក៏ដំរីជន់មិនត្រូវនាងអីចឹងណាបាទនាងឆ្លើយថានាងពុំមានសិលបាទទសាសអ្វីក្រៅពីជំនឿដ៏មុតមមលើព្រះពុទ្ធឡើយបាទស្ដេចតិសៈបាទបានយល់កំហុសរបស់ខ្លួនក៏វិលមករកបាទព្រះពុទ្ធទសាសនាជាថ្មីឡើងវិញបន្ទាប់មកក៏បញ្ជាឲ្យចាប់ពួកមិឆារដ្ឋិនឹងជន់ទាំងឡាយនឹងព្រមជាមួយនឹងញាតិសន្តានរបស់ទាំងអស់យកទៅកប់បាទត្រឹមកសម្លាប់ដោយព្យួរពីលើបាទខ្លះទៀតមិនចង់ស្លាប់ដោយវិធីនេះក៏រត់ទៅទៅលោទឹកធ្វើអត្តឃាតទៅបាទដូច្នេះពួកមច្ឆាមច្ឆាមច្ឆាទិដ្ឋជននឹងទាំងឡាយត្រូវវិនិច្ឆ័យបាទទាំងអស់រលែងពីនគរក្នុងភាសាមនបាទពួកមច្ឆាទិដ្ឋជនទាំងឡាយត្រូវវិនិច្ឆ័យភាសាមនណាបាទគេនិយាយថាតយឡ້ອຍនឹងទៅមានជនខ្លះយល់ស្មានថាយូរយូរទៅពាក្យនេះបានខ្លាយទៅជាពាក្យតឡាញ់បាទបន្ទាប់មកជនជាតិភូមាប្រើសម្គាល់ទៅជនជាតិម៉ននេះឯងបាទបាទចំពោះទស្សនៈទី2ទៅលើពាក្យថាម៉ននេះវិញបាទបាទទស្សនៈដែលយល់ឃើញថាតឡាញ់ខ្លាយមកពីពាក្យភូមាពីរម៉ាត់គឺតានឡានតានឡាញ់បាទតានឡាញ់បាទនេះគឺជាទស្សនៈអ្នកប្រាជ្ញបាទភូមាម្នាក់បាទឈ្មោះអូឆាន់ម៉ាក់បាទសាស្ត្រាចារ្យសោសាសបាននៅសាកលវិទ្យាល័យម៉ាន់តាឡេបាទម៉ាន់តាឡេលោកនេះបានយល់ថាតានមានន័យថាទឹកឯឡាញ់មានន័យថា
រីកចម្រើនបើលូតលាស់ខ្លាំងឬក៏កន្លែងដែលមានទឹកចូលជន់បាទបាទចំណាក់ចំណេតមកពាក្យតាននឹងខ្លាយទៅជាពាក្យថាតហើយខ្លាយទៅជាពាក្យថាប្លាយប្លាយខ្លាយខ្លាយណាបាទទីនេះបាទពាក្យតនឹងគ្មានន័យបាទសេចក្តីអ្វីក្រៅឲ្យប៉ិតប្រកាសនោះទេបាទថ្លៃវិញមានន័យថារលកឬក៏រលកធំធំបាទចំពោះអ្នកប្រាជ្ញរូបនេះប្រទេសមនដែលស្ថិតនៅក្នុងប្រទេសភូមាបាទសោះខាងត្បូងសពថ្ងៃជារំបានស្ថិតនៅឆ្នេរសមុទ្រដែលហើយដែលតែងតែមានភ្លៀងធ្លាក់បាទជោគជាំផងនោះសំជាមានឈ្មោះហៅថាតានឡាញណាហើយយូរយូរទៅក៏ប្រើពាក្យនេះសម្រាប់សម្គាល់ជនជាតិដែលរស់នៅតំបន់នោះបាទតែម្ដងគឺជនជាតិម៉ននឹងឯងបាទទស្សនៈបាទបែបនេះហើយយើងឃើញថាមានលក្ខណៈបាទសមហេតុផលច្រើនគូយកទៅពិចារណាប៉ុន្តែគេពុំឃើញបាទប្រើពាក្យនោះក្នុងសិលាចារឹកសម្រាប់សម្គាល់ជនជាតិម៉នសោះឡើយបាទបាទចំណែកទស្សនៈទី3ដែលថាជនជាតិម៉នមកពីណាណាបាទទស្សនៈបាទចាត់ទុកថាតឡាញបាទមកពីពាក្យថាតេលឹងណៈតេលឹងណៈបាទតេលឹងណៈអញ្ជាតំបន់មួយបាទថានៅលើឆ្នេរសមុទ្រខាងកើតនៃប្រទេសឥណ្ឌ្រាបាទតាមទស្សនៈនេះបាទគេយល់ថាជនជាតិនិត្រានឹងឥណ្ឌ្រានឹងកាលពីដើមឡើយបានធ្វើចំនួននៅប្រទេសម៉នហើយបានរៀបការជាមួយនឹងស្រីម៉នបានលុះតែលុះដល់ត្រឡប់ទៅវិញស្រុកកំណើតវិញបាទពួកពុំបាននាំប្រពន្ធកូនទៅជាមួយផងទេបាទចំពោះពួកម៉នជាកូនបាទទាំងនោះហើយដែលគេឲ្យឈ្មោះហៅថាតឡាញ់មានន័យថាគ្មានបាឬក៏កូនអត់បាអញ្ចឹងណាបាទក៏ប៉ុន្តែបាទចំណេតកាលតមកតឡាញ់ហ្នឹងនេះក៏បានប្រើជាទូទៅសម្រាប់ជនជាតិបាម៉នទាំងមូលបាទជាការពិតបាទណាស់បាទក្នុងបុរាណកាលបាទជនជាតិអន្ត្រានឹងនិងម៉នឹងមានការប្រស័យតតងគ្នាច្រើនផុសតាងគឺជនជាតិបាទជនជាតិម៉ននឹងមានបានទទួលអត្តពលបាទពីវប្បធម៌ជនជាតិអន្ត្រាបាទច្រើនបាទមានតួអង្គពុទ្ធសាសនាថេរវាទបាទជាដើមក្នុងទំនាក់ទំនងរវាងពួកជាតិទាំងពីរនេះបាទតំណងជាមានពួកអន្ត្រាមកពីតំបន់តេលង្ណៈបាទអមែនដាក់មែនហើយបាទពួកលោកបាដេសបាទបាដេសនេះបាទបានយល់ដូចនេះថាបាទជាភាសាបារាំងហើយប្រែមកជាភាសាខ្មែរថាតែការដែលពាក្យយកពាក្យបាទតឡាញ់ប្រើសម្រាប់សម្គាល់ជនជាតិម៉នទាំងអស់ហាក់ដូចជាពុំសមរម្យទេបាទបតាមយោបល់របស់ជនជាតិម៉នផ្ទាល់បាទពាក្យថាតឡាញ់នឹងដែលមានន័យថាកូនអត់បាតែជារឿងប្រឌិតឡើងដើម្បីបង្ខូចបាទកែឈ្មោះរបស់ជនជាតិគេប៉ុណ្ណោះបាទតាមពិតបាទពាក្យតឡាញ់មានន័យថាបាត់បង់ឪពុកបាទឬក៏ឪពុកត្រូវបានបាត់បង់ហើយคล้ายមកជាពាក្យថាអត់ឬក៏លញរៈបាទពាក្យថាអត់នឹងឬក៏តនឹងមានន័យថាឪពុកបាទឯពាក្យថាលៈរៈនឹងមានន័យថាបាត់បង់ឬក៏វិនាសបាទតែនៅទីនេះវិញពាក្យថាអត្តៈនឹងពុំមែនសម្រាប់ប្រើបាទ
តែឪពុកជាមនុស្សម្នាក់ឬក៏ច្រើនអ្នកនោះទេតែសម្គាល់ថានៅទឹកដីបាទទាំងមូលដែលពួកគេនឹងដំណែនពីដូនតាបាទរបស់ជនជាតិអមនតែម្ដងបាទសូមជ្រាបថាក្នុងគ្រាដែលជនជាតិភូមិបាទវិលលុកចូលក្នុងរដ្ឋអមនជនជាតិបាទនេះរត់គេចពីពួកពីភូមិស្រុកបាទបណ្ដាស្រែកបណ្ដាថាអេតបាទអេតលៈរៈណាបាទឡាញ់លៈណាបាទមានសេចក្ដីថាទឹកដីឪពុកយើងត្រូវវិនិច្ឆ័យបាទវិនិច្ឆ័យហន្តរាយអស់ហើយតែខាងពាកដើមគឺអេបាទនឹងពាកចុងពាកថាលើមិនសូវច្បាស់នៅអសល់តែពាកថាតឡាញ់បាទដែលខ្លាយទៅជាថាតឡាញ់តាមសម្ដីរបស់ជនជាតិភូមិបាទភូមិបាទតែម្ដងទៅបាទជនជាតិមកជនជាតិដែលមានឈ្មោះថាមនេះមានគ្នាប្រមាណអ្នកហើយរស់នៅទីកន្លែងណាហើយនឹងពិសេសតើជនជាតិនេះមានប្រវត្តិខាងដើមមករៀងមកដូចម្ដេចដែរបាទបើតាមព័ត៌មានបាទខាងលើព័ត៌មានដែលយើងទទួលបានយើងថាមនមានសរុបចំនួន7លានអ្នកបាទគឺច្រើនដែរបាទក្នុងប្រទេសភូមាទីកន្លែងដែលជនជាតិរស់នៅច្រើនកកបំផុតគឺនៅតំបន់ឆ្នេរតេឡាសេរីមណានិងគូបេបាទប៉ុន្តែរដ្ឋបាទធានីយ៉ាងគូនរងគូនបច្ចុប្បន្នបាទនិងក្នុងភូមិឆ្ងាយដាច់ស្រយាលស្ថិតនៅខាងលិចក៏មានជនជាតិមនរស់នៅខ្លះដែរបាទជនជាតិមនក្នុងប្រទេសថៃមានចំនួនតិចតួចជាងប្រទេសភូមាហើយច្រើននៅប្រទេសជិតក្រុងបង់កក់បាទបង់កក់ទីក្រុងបង់កក់ណាបង់កក់បាទពាក្យបង់កក់នោះមកខ្លាយមកពាក្យបង់កក់បង់កក់នោះខ្លាយពាក្យបង់កក់មើលទៅបាទនៅជុំវិញកាន់បូរីបាទពួកនេះហៅកូនជនជាតិភៀសខ្លួននោះថានៅសតវត្សរ៍ទី18ទី19បាទនៅលក្ខពៈបូរីបាទនិងនៅអុចថៃឋានីបាទនិងនៅចិត្តនគររាជបាទប្រប្រៃនៃបាទប្រប្រៃនេះប្រវត្តិសាស្ត្រមនបានដំណើរថាជនជាតិមានដើមកំណើតនៅត្រង់ថាតងបាទសុធម្មតីបាទប្រមាណជា600ឆ្នាំមុនគ្រិស្តសករាជម្លេះបាទតែចម្លែកត្រង់ថាសពថ្ងៃបាទដូចជាគ្មានសល់អ្វីជាដុំកំភួនល្មមឲ្យចាត់ទុកទីនោះបាទថាជារាជធានីចាស់ឬក៏ឬមួយបុរាណវត្ថុដែលនៅសល់ត្រូវបានកប់បាត់ទៅក្នុងដីអស់ទៅហើយបាទបើយើងពឹងផ្អែកទៅលើបាទឯកកសារបាទចិនបាទយើងបាទឃើញថាជនជាតិមននោះបានបង្កើតបាទរដ្ឋទ្វាវតីបាទនៅសតវត្សទី17ហើយនៅសតវត្សទី7បាទមកដែលមានទីតាំងនៅត្រង់វាលទំនាបខាងក្រោមនៃទន្លេមេណាមក្នុងប្រទេសថៃប្រទេសថៃសពថ្ងៃបាទប៉ុន្តែបើតាមការប៉ាន់ស្មានណាមើលទៅបាទរដ្ឋនេះប្រហែលជាកើតឡើងមុនសតវត្សទី7ព្រោះថានៅត្រង់ព្រះបាទបឋមពងទឹកហ្នឹងស្ថិតនៅរដ្ឋបាទទ្វាបតីដែលគេបានឃើញវត្ថុជាច្រើនដែលកាលនោះបាទកំណត់មុនពាក់កណ្ដាលសតវត្សទី6បាទចិន
ប្រហែលជាមិនបានស្គាល់រដ្ឋនេះមុនសតវត្សទី7បាទព្រោះវានៅមិនចំបាទផ្លូវចំនួននៅក្រោយកាលកំណត់នេះបន្តិចបាទក្រោមកិច្ចដឹកនាំរបស់ព្រះនាងបាទឆ្មាធៈទេវីបាទជនជាតិមរនឹងបានកសាងរដ្ឋមួយបាទមួយទៀតបានឈ្មោះថារដ្ឋហរិបុរីបាទបុតីបាទកន្លែងបុតីបាទនៅត្រង់បាទនៅត្រង់វាលខាងលើនៃទន្លេមេណាបាទប្រភពចិនបានឲ្យដឹងទៀតថារដ្ឋថ្មីនេះបាទត្រូវបានស្ថាបនាឡើងមួយទៀតគឺរាជាណាចក្របាទវងវតីបាទនៅឆ្នាំ825ដោយបងប្អូនភ្លោះបាទពីរនាក់បាទឈ្មោះថាសំលៈសំលៈនិងវលមៈវមលៈបាទសំលៈនិងវលមលៈបាទរដ្ឋនេះស្ថិតនៅភាគខាងត្បូងប្រទេសភូមានៅចន្លោះទន្លេអេវតីបាទនិងសាលវិនបាទបាទគេបានដឹងថានៅឆ្នាំ1057បាទស្ដេចអាថារវងនឹងបានបង្កើតបាទរដ្ឋភូមិមាដំបងគឺរដ្ឋបូកានបាទបានលើកតបទៅវាយមរនៅថាតងបាទហើយថែមទាំងបានចាប់យកបាទជាឆ្លើយអស់ជាច្រើនបាទទៅជាមួយផងបាទគូសម្គាល់ផងដែរថាក្នុងចំណោមឆ្លើយទាំងនោះមានអ្នកប្រាជ្ញបណ្ឌិតកវីជាច្រើនដែលបានផ្សព្វផ្សាយអរិយធម៌របស់ខ្លួនដល់ពួកអ្នកឈ្នះបាទដែលមានតួអក្សរនិងលទ្ធិបាទពុទ្ធសាសនាថេរវាទជាដើមបាទមកដល់សតវត្សទី16បាទគឺនៅក្នុងឆ្នាំ1540បាទមេតបភូមិម្នាក់មកពីតង់អ៊ូបាទតង់អ៊ូបាទមកពីចិនបានបង្កើតរាជធានីថ្មីមួយបាទមួយទៀតហើយបាទលើកតបបាទទៅវាយក្រុងពេកួយនឹងធ្វើជារាជធានីរបស់ខ្លួនរហូតដល់ដែលបណ្ដាលឲ្យជនជាតិមនបាត់បង់ឯករាជ្យបាទអត្តបតីភាពរបស់ខ្លួនហើយចាប់ពីពេលនោះមកបាទក៏សល់តែមានឋានៈជារដ្ឋបាទរស់នៅបែកខ្ញែកគ្នាបាទហើយចំនួនប្រជាជនហ្នឹងប្រជារាស្ត្រក៏កាន់តែរសេះរសោះទៅបាទអញ្ចឹងកាន់អស់ទៅណាបាទរហូតដល់សប្ដាហ៍ថ្ងៃដែលហេតុតែមានការបង្ក្រាបដោយសម្លាប់រង្គាលបន្ទាប់ពីមានការបះបោរបាទទាមទារសេរីភាព2លើកបាទក្នុងរាជការស្ដេចបាទបារិណងម្ដងនិងបាទបារិណងម្ដងបាទឆ្នាំ1551ដល់1581និងដោយមេតបបាទអថោងមណាយ៉ាបាទម្ដងនៅឆ្នាំ1757បាទហើយប្រហែលជាដោយហេតុនេះហើយបានជាប្រទេសភូមាហ្នឹងហៅនិយមហៅមនថាតាក់ឡាញ់បាទតាក់ហ្នឹងលីងបាទខ្មែរថាថ្លឹងបាទក្នុងពាក្យថ្លឹងបេះបាទគឺចូលចិត្តបោះបាវបាទថ្លឹងក៏បេះណាបាទប្រែពាក្យថាចូលចិត្តបោះបាវបាទឯកសារយើងគឺប្រវត្តិសាស្ត្រខ្មែរនិពន្ធដោយត្រង់ងារបាទសាស្ត្រាចារ្យបញ្ញាផ្នែកវប្បធម៌អរិយធម៌មណ្ឌលវប្បធម៌ខ្មែរនៅស្វីសបាទបាទនេះគឺសុកខានបាទសំខាន់.com នេះបាទគឺឯកសារគាត់ដកស្រង់ពីនឹងដែលបានថា
ខ្មែរមកហ្នឹងគឺកើតពីណាអញ្ចឹងបន្ទាប់ពីយើងអានមួយបាទខ្ញុំមកយូរក្រោយមកយើងដឹងថាខ្មែរមកហ្នឹងគឺមានបាទគឺមានទស្សនៈផ្សេងផ្សេងដែលគេអះអាងថាខ្មែរនឹងកើតមកពីណាហើយមកនឹងកើតមកពីណាបាទបាទទាំងនេះគឺជាវប្បធម៌ប៉ុន្តែអត់ទាន់ពាក្យទាំងនោះមិនទាន់បាននេះគ្នាទេបាទមិនទាន់បានឯកភាពជាគ្នាទៀងផ្លូវការទេបាទគឺមានមតិខ្លះក៏ស្របទៅមតិខ្លះក៏មានការផ្ទុយគ្នាអីចឹងទៅបាទគឺច្រើនអញ្ចឹងបានជាធ្វើឲ្យប្រវត្តិសាស្ត្ររបស់យើងមិនទាន់មានការឯកភាពគ្នាបាទអូខេអរគុណសម្រាប់ការតាមដានទស្សនារយៈពេលយូរដែរបាទបាទ1ម៉ោងអស់លោកអ្នកបាទសូមកុំភ្លេចរីគុណទាំងអស់គ្នាដើម្បីការអានរបស់ខ្ញុំកាន់តែល្អជាងមុនបាទហើយមិនត្រឹមតែប៉ុណ្ណោះខ្ញុំចង់បានពាក្យរីគុណពីអ្នកទាំងអស់គ្នាបាទព្រោះពេលបើសិនជាអ្នកទាំងអស់គ្នាអត់រីគុណខ្ញុំខ្ញុំមិនដឹងថាខ្លួនឯងខុសអីទេហើយមួយទៀតខ្ញុំដឹងថាខ្ញុំអានរដេរដប់តែខ្ញុំនឹងព្យាយាមអូខេអរគុណជួបគ្នាវីដេអូក្រោយបាយបាយជម្រាបលា